بسم الله الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه ومن والاه رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته شكر تري أمنكم جمبو الله جميعا صلوات وسلام لنبي محمد صلى الله عليه وسلم ចិត្តគ្នាយើងជួបគ្នាជាមួយនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃជំនឿរបស់យើងបន្តទៅទៀតកាលពីសប្តាហ៍មុនយើងជួបគ្នាជាមួយនឹងច្បាប់នៃការប្រើអ៊ីសម៉ាត់ឬក៏យ៉នខ្សែកថាឬក៏អ្វីផ្សេងហើយយើងក៏បានដឹងដែរអំពីច្បាប់ប្រសិនបើក្រណាត់យ៉នោះ dương sơ sê ayat Quran rư có vay sê nó ta chấp bắp về dạng đời đất dương có bàn tìm phía xa khi còn lo rụi hai cả ký sắp đà môn chất thân ấy dương bàn to tới tiết tệ tổ nâng chấp mặt này ca bẹ còn rư sai rư có à vay sê thì nụ tìm mũi dương anh dùng này thả à vay tớ cứ chỉ con rư có sai đa kỳ dụng một bẹ con cứ chỉ cầm nặt riêng rung vung phương bị đáy rư có mía rư có prá rư spon rư sống nó rư có phơ bia vay xe ai chùm nay sai chùm nón cứ sai đa kê đa dương thơm score còn khi mà sai chùm nón đa kê chọn lư có đây rư có trường rư có con lây nạ đá kê chọn đoài prá sai đa sai nó dương phơ âm bia bó rư có phơ âm bí rôm sạch đôi chìa rôm sạch chim chìa đàm chân chết Ả Rập chùm nguồn đám pra xâm rạp ca phía cửa sòn bà này thay chùm chết Ả Rập mình mến ta Ả Rập tế xung bây tài nơi sắp mai dương cỡ nói cứ kì tròn xài nâng cứ đâm bấy ca phía nơi cửa sòn ca phía nơi tục lục mạng xem xền rư có phơ oi miên liếp sạc ca rạ oi miên xâm nang oi tụ bàn phò phá giáo rồi còn này khác có phơ đồng mấy ca phía phía chùm ngừ phơ đồng mấy ca phía phía chùm ngừ Allah chìm chạm bà miệng bằng tổ thác Qul afara'aytum ma tad'auna min dunillahi in aradani allahu bi dhurrin hal hunna kashifatu dhurri au aradani bi rahmatin hal hunna mumsikatu rahmati Qul hasbi allah alayhi yatawakkalul mutawakkilun mình này thác cho sợ đây cho ao Muhammad អ្វីដែលពួកអ្នកបួងសួងសុំផ្សេងអំពីអល់ឡោះប្រសិនបើអល់ឡោះចង់ឲ្យខ្ញុំមានគ្រោះតើពួកគេទាំងនោះអាចរំដោះគ្រោះខ្ញុំបានដែរឬទេឬមួយត្រង់ចង់ឲ្យខ្ញុំមានទទួលការអាណិតស្រឡាញ់ឬក៏ចង់ឲ្យខ្ញុំទទួលបានការអាណិតស្រឡាញ់តើពួកគេអាចទប់ស្កាត់បានដែរឬទេចូលស្រដីចោះថាអល់ឡោះគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំទៅចំពោះត្រង់អ្នកប្រកុលខ្លួនទាំងអស់បានប្រកុលខ្លួនស្រាហ្សូម៉ាត់អាយ៉ាត់ទី38នៅក្នុងអាយ៉ាត់នេះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាប្រសិនបើពួកអ្នកបួងសួងសុំផ្សេងអំពីអល់ឡោះហើយប្រសិនបើអល់ឡោះចង់ឲ្យយើងទទួលបានគ្រោះតើពួកអ្នកផ្សេងទាំងនោះអាចការពារយើងបានដែរឬអត់ទុយទៅវិញប្រសិនបើអល់ឡោះចង់ឲ្យយើងបានទទួលបានលាភសក្ការៈទទួលបានសំណាងទទួលបានប្រការល្អតើមាននរណាម្នាក់អាចទប់ស្កាត់កុំឲ្យកើតឡើងជាមួយយើងបានដែរឬទេពិតប្រាកដណាស់មិនអាចទេគ្មាននរណាម្នាក់មានអំណាចធ្វើរឿងទាំងអស់នេះបានឡើយគ្មានណាម្នាក់មានអំណាចធ្វើរឿងទាំងអស់នេះបានឡើយហើយដូច្នេះហើយអល់ឡោះសុបានតាឡាបានបញ្ជាក់ថាចូលពួកអ្នកតវកលប្រគល់ខ្លួនទៅចំពោះអល់ឡោះពីព្រោះមានតែត្រង់តែមួយគត់ដែលយើងត្រូវប្រគល់ខ្លួនទៅឲ្យពីព្រោះគ្មានអ្នកណាផ្សេងដែលមានសិទ្ធមានអំណាចអាចដល់អ្វីឲ្យយើងឬក៏ការពារយើងពីគ្រោះអាសន្នដែលអល់ឡោះបានដាក់ឲ្យបានជាដាច់ខាតក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាقل ادعوا الذين زعمتم من دونه فلا يملكون كشف الضر
فلا يملكون كشف الضر عنكم ولا تحويلا من نتا جو سردائي جو تا او محمد جو بو نك بون سوان سم ام بي نك سين كراو بي الله دا بو نك آ آ تا جيم جا كو بو كي بد جكنين لتبهب رمضا كروه اوي جن ام بي بو نك بان لاي هاي كوم من آج پلاح بلو وي بان لاي سرع الاسراء آيات تي ها سب رموي ក្នុង آيات នេះ الله سبحانه وتعالى បាន ប្រើ نبي យើង محمد صلى الله عليه وسلم ឲ្យ និយាយ ទៅ កាន់ បណ្ដា អ្នក ដែល កំពុង តែ បួង សួង សុំ អ្នក ផ្សេង អំពី الله ថា តើ អ្នក ដែល ពួក អ្នក អះ អាង ថា គេ ជា ម្ចាស់ ដែរ នោះ តើ ពួក គេ ពិត ជា មាន លទ្ធភាព អាច ការពារ ឬ ក៏ ទប់ ស្កាត់ អាច រំដោះ គ្រោះ ភ័យ ពី យើង បាន ដែរ ឬ ទេ ចំណុចហើយវាគឺមិនបានទេមាននរណាម្នាក់អាចទប់ស្កាត់ទុករឺក៏គ្រោះដែលអល់ឡោះបានដាក់មកលើមនុស្សលោកបានឡើយជាឧទាហរណ៍គ្រោះដែលធំជាងគេរបស់មនុស្សលោកនោះគឺគ្រោះនៃសេចក្តីស្លាប់សួរថាតើមាននរណាម្នាក់អាចទប់ស្កាត់បានដែរទេ ដោយឡែកអ្នកដែលយើងយល់ថាពួកគេមានអានុភាពឬក៏មានកម្លាំងពលំខ្លាំងអ្នកដែលយើងយល់ថាគាត់គឺជាម្ចាស់ដែរជាអ្នកដែលអស្ចារ្យតើពួកគេអាចការពារខ្លួនពួកគេបានមិនឲ្យស្លាប់បានដែរឬទេពិតប្រាកដណាស់គ្មាននរណាម្នាក់អាចការពារខ្លួនឯងកុំឲ្យស្លាប់បានទេមិនអាចទេ នៅក្នុងហាឌីសមួយអំពីអ៊ីមរ៉ានប៊ិនហូសេនរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាអានណានាប៊ីយ៉ាសល់ឡោះអាឡៃហ៊ីវ៉ាសឡាំរ៉ារ៉ាជូលាន់ហ្វីយ៉ាឌីហាឡាកាតាន់មិនសុហ្វរហ្វកាលាម៉ាហាឌីហ៊ីកាលាមីនអលវ៉ាហ៊ីណាហ្វកាលាអ៊ីនហ្ស៊ីអ៊ហ្វអ៊ីនណាកាឡាតាហ្ស៊ីហ្វអ៊ីនណាហ្ឡាតាហ្ស៊ីឌូកាអ៊ីឡាវ៉ាហ្នាអ៊ីមប៊ីធហាអានកាហ្វអ៊ីនណាកាឡោមុតតា
រស់ម្នាក់នៅក្នុងដៃរបស់គេនោះមានពាក់កងធ្វើអំពីស្ពាន់គាត់ក៏បានសួរថាតើនោះគឺជាអ្វីបរិនោះបានឆ្លើយថាគឺដើម្បីការពារពីជំងឺវ៉ាហីណាជាជំងឺវ៉ាហីណានោះគឺជាជំងឺមាយាដែលកើតឡើងនៅលើដៃកើតជំងឺដែលកើតឡើងនៅលើដៃហ្នឹងក្នុងភាសាអារ៉ាប់យើងហៅថាវ៉ាហីណាទាំងលោកក៏បានមានប្រសាសន៍បន្តទៀតថាចូលអ្នកដោះវាចេញទៅវាគ្មានបន្ថែមអ្វីដល់អ្នកក្រៅពីធ្វើឲ្យអ្នកកាន់តែខ្សោយនោះទេចូលចោលវាទៅចោះពិតណាស់ប្រសិនបើអ្នកស្លាប់ទៅដោយរបស់នេះនៅជាប់លើខ្លួនរបស់អ្នកអ្នកពិតជាមិនទទួលបានជោគជ័យឡើយរីវាយ៉ាត់អ៊ីម៉ាមអាហ្មាត់នៅពេលដែលនប៊ីយើងមូហាម៉ាត់សល្លាសឡាមឃើញបរិសម្នាក់គាត់ពាក់កងនប៊ីក៏សួរហេតុអ្វីបានជាឯងអ្នកពាក់កងស្អីគេហ្នឹងនៅលើដៃហ្នឹងជាបរិសនោះបានឆ្លើយថាគឺពាក់ការពីកំឲ្យកើតជំងឺមួយយ៉ាងនេះដែលមានឈ្មោះថាវ៉ៃដាស់ហ្នឹងនៅលើដៃអញ្ចឹងនប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសឡាមលោកក៏បានបញ្ជាក់ថាឲ្យដោះវាចេញជាបន្ទាន់ពីព្រោះវាអត់អាចបន្ថែមអត់អាចឲ្យអ្នកជាពីជំងឺបានទេប៉ុន្តែមានតែបន្ថែមឲ្យអ្នកកាន់តែឈឺលើដើមហើយគាត់បានបញ្ជាក់ថាប្រសិនបើអ្នកឯងស្លាប់ទៅហើយរបស់ហ្នឹងនៅលើដៃនៅលើខ្លួនរបស់អ្នកពិតប្រាកដណាស់អ្នកនឹងមិនបានជោគជ័យឡើយបានន័យថានឹងបរាជ័យហើយបរាជ័យដែលធំបំផុតនោះគឺបានចូលនរៈរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយបានជានប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសឡាមថាត្រូវចូលនរៈពីព្រោះវាគឺជាប្រកាសជ្រិកពីព្រោះវាគឺជាប្រកាសជ្រិកតែខាងមុខទៀតយើងនឹងបញ្ជាក់ថាតើច្បាប់របស់វាយ៉ាងដូចម្ដេចតើច្បាប់របស់វាយ៉ាងដូចម្ដេចដែរនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមនៅក្នុង hadith មួយទៀតអំពី Huzaifah bin Al-Yaman ដែលមានសេចក្តីថាan Huzaifah bin Al-Yaman radiyallahu anhu annahu ra'a rajulan fi yadihi khaytun min al-humma faqata'ahu wa tala qawluhu ta'ala wa ma yu'minu aktharuhum billahi illa wa hum mushrikun មានន័យថា Huzaifah bin Yaman គាត់បានឃើញបុរសម្នាក់នៅក្នុងដៃរបស់បុរសនោះមានខ្សែចំណងការពារពីជំងឺគ្រុនក្តៅបានន័យថា
គាត់ពាក់ខ្សែចំណងនឹងដើម្បីការពារកុំឲ្យកើតជំងឺគ្រុនគាត់ក៏បានកាត់វាចោលអញ្ចឹងហូសេហ្វាប៊ីនយ៉ាម៉ាន់ក៏បានកាត់ខ្សែនឹងចោលហើយគាត់បានសូត្រអាយាត់កូរ៉ានមួយដែលមានសេចក្តីថាភាគច្រើននៃពួកគេមានអ៊ីម៉ានចំពោះអល់ឡោះក្នុងខណៈដែលពួកគេជាអ្នកធ្វើឈីរិកនឹងទ្រង់ស្រះយូសុបអាយាត់ទី106បានន័យថាយើងមានយើងប្រអះអាងប្រកាសថាយើងជាអ្នកដែលមានអ៊ីម៉ានជឿជាមួយនឹងអល់ឡោះជាម្ចាស់ក៏ប៉ុន្តែខណៈដែលយើងអះអាងថាយ៉ាងដូចនេះថាយើងជឿថាយើងមានអ៊ីម៉ានយើងបានធ្វើនៅប្រកាសឈីរិកយើងបានធ្វើនៅប្រកាសឈីរិកដូចជារឿងករណីអបាញ់មិញគាត់ពាក់ខ្សែនៅលើដៃរបស់គាត់ដើម្បីការពារកុំឲ្យមានជំងឺការពារកុំឲ្យឈឺដូចនេះគាត់មានអ៊ីម៉ានប៉ុន្តែគាត់ធ្វើឈីរិកគាត់មានអ៊ីម៉ានគាត់ធ្វើឈីរិកចឹងហើយបានជាអល់ឡោះបានមានបានបញ្ជាក់ថាភាគច្រើននៃពួកគេមានអ៊ីម៉ានចំពោះអល់ឡោះក្នុងខណៈដែលពួកគេជាអ្នកដែលធ្វើឈីរិកបានន័យថាមានអ៊ីម៉ានក៏ប៉ុន្តែធ្វើឈីរិកនៅពេលដែលយើងធ្វើឈីរិកនាំឲ្យខូចហើយអ៊ីម៉ានរបស់យើងយើងចូលដល់ចំណុចមួយទៀតតើតើទៅនឹងច្បាប់របស់វាតើច្បាប់កំណត់យ៉ាងដូចម្ដេចតើទៅនឹងការពាក់កងឬក៏ពាក់ខ្សែដើម្បីការពារពីជំងឺដង្កាត់ផ្សេងផ្សេងការពាក់កងឬក៏ខ្សែឬក៏អ្វីផ្សេងគឺត្រូវបានហាមឃាត់ដាច់ខាតក្នុងច្បាប់អ៊ីស្លាមបានន័យថាហារ៉ាមច្បាប់ហាមដាច់ខាតមិនឲ្យប្រើទេប្រសិនបើក្នុងករណីអ្នកពាក់នោះមានជំនឿថារបស់ដែលគេពាក់នោះមានអត្ថិពលដោយខ្លួនវាក្រៅពីអល់ឡោះវាជាប្រការជ្រេចធំបានន័យថាប្រសិនបើយើងពាក់កងហើយយើងគិតថាកងនេះវាមានអំណាចវាមានអត្ថិពលវាមានអានុភាពអាចការពារខ្លួនយើងបានដល់ខ្លួនវានៅពេលដែលយើងនៀតថាអញ្ចឹងយើងគិតថាអញ្ចឹងយើងមានជំនឿថាអញ្ចឹងយើងបានន័យថាជាប្រការជ្រេចយើងកំពុងតែធ្វើប្រការជ្រេចហើយនៅពេលដែលយើងធ្វើប្រការជ្រេចនាំឲ្យយើងចេញក្រៅចេញក្រៅអ៊ីស្លាមដោយសារតែគេមានជំនឿថាមានអ្នកផ្សេងក្រៅអំពីអល់ឡោះជាអ្នកបង្កើតជាអ្នករៀបចំកិច្ចការផ្សេងផ្សេងជាមួយនឹងអល់ឡោះហេតុដូចនេះបានជាយើងថាយើងពាក់កងហើយយើងមានជំនឿថាកងនេះអាចមានអត្ថិពលដោយផ្ទាល់ការពារមិនឲ្យមានគ្រោះថ្នាក់ការពារមិនឲ្យមានជំងឺឬក៏នាំឲ្យមានលៀបសំណាងអញ្ចឹងគឺជាប្រការជ្រេចដោយសារតែយើងកំពុងតែចាត់ទុកថាកងដែលយើងកំពុងតែពាក់នេះស្មើទៅនឹងអល់ឡោះជាម្ចាស់ក្នុងខណៈដែលវាគ្រាន់តែជាកងមួយដែលមិនមានអត្ថិពលអ្វីទាំងអស់នេះហើយយើងហៅថាប្រការជ្រេចយើងហៅថាប្រការជ្រេចមិនត្រឹមតែប៉ុណ្ណោះទេបានន័យថាយើងកំពុងតែមើលងាយអល់ឡោះជាម្ចាស់កំពុងតែគិតថាអល់ឡោះស្មើទៅនឹងកងដៃដ៏តូចមួយឬក៏កំពុងតែលើកដំកើងកងដៃដ៏តូចនេះឲ្យស្មើទៅនឹងជាមួយនឹងអល់ឡោះសុផានាហ៊ូវ៉ាតាអាឡាដែលជាម្ចាស់ដ៏មហាខ្ពង់ខ្ពស់ហើយប្រសិនបើអ្នកពាក់នោះមានជំនឿថាកិច្ចការទាំងអស់ជារបស់អល់ឡោះតែមួយគត់គ្មានដៃគូឡើយតែវាគ្រាន់តែជាមូលហេតុមួយនាំឲ្យជាពីជំងឺនោះវាជាប្រការជ្រេតតូចមិញយើងថាប្រសិនបើយើងគិតថាកងនឹងវាមានអត្ថិពលដល់ខ្លួនវាផ្ទាល់ចាត់ទុកថាជាប្រការជ្រេតធំប៉ុន្តែយើងដឹងថាអល់ឡោះជាអ្នកឲ្យជាអ្នកឲ្យការពារជាអ្នកឲ្យនាំឲ្យលៀបសំណាងជាអ្នកប្រទៀននៅលៀបសការៈឬក៏រេសគីក៏ប៉ុន្តែយើងជឿថាកងនឹងគ្រាន់តែជាមូលហេតុនាំឲ្យទទួលបានលៀបសការៈនាំឲ្យទទួលបានសំណាងឬក៏នាំជាមូលហេតុនាំឲ្យយើងជាពីជំងឺនាំឲ្យទប់ស្កាត់ការពារខ្លួនកុំឲ្យកើតជំងឺប្រសិនបើយើងមានជំងឺបែបនេះបានន័យថាយើងកំពុងតែធ្វើប្រការជ្រេចតូចជាជ្រេចដែលយើងកំពុងតែធ្វើនេះគឺគ្រាន់តែជាជ្រេចតូចដោយសារអីដោយសារគេបានយកធ្វើជាមូលហេតុនៅប្រការដែលមិនមែនជាមូលហេតុពិតប្រាកដហើយចិត្តរបស់គេបានងាករេទៅរកប្រការនោះមូលហេតុបានន័យថាកងនេះមិនមែនជាមូលហេតុនាំឲ្យយើងជាពីជំងឺទេ
hay vi mình men chỉ mua hết hay dân bạn chắc tốt thảo vi nó hay chỉ mua hết ni hay chỉ hết phò tá dân cầm phong tại phơi bạc cá sẽ được tội để sai để sai tại dân chắc tốt thảo chỉ mua hết nơi à vây đây mình men chỉ mua hết bịch bạc cát mình men chỉ mua hết sọp chấm bạc mình men chỉ mua hết sọp chấm bạc à vây đây dân ai chắc tốt thảo chỉ mua hết sọp chấm bạc bán lúc ta tầm miền pi cả này đi muối sau chút mắt đòi miên phò ta mà chạy đôi chân là không cùng bị ăn của anh được còn là không hành đi rồi bảo là bây giờ Muhammad sallallahu alaihi wasallam mình chạy thá và ca mùi nắng cứ chìm mùi hết nằm ở rìa rèn rồi có tốt cắt cụ phẩy cụ à son thằng lái rồi có nằm ở miên nơi liếp liếp xâm nàng và ca tí bí cứ đòi bọt vì sao chạy sẵn đòi ca ạ nở bọt chạy sẵn đó cá ăn vật giả sáng đôi chia ca nập để dùng chưa dùng từ lúc năm pet và xa tại protocam này năm pet việc ban phơ nơi lực luôn bao dân phơi luôn dân chia pi chủng ngữ ni hái cứ dân hai tá đôi xa tái ca bị sao đôi xa tái ca bị sao giả sáng tam bài tam bài vị chia sa tam bài vị chia sa hai nập để dùng kết thà vi chỉ mua hết trong khả năng đại vi mình men chỉ mua hai tế thôi chất là bao giờ ní nghĩa rồi tranh nhầm phía Allah hãy đau tới lỡ rồi bỏ nổ đau tới lỡ rồi bỏ nổ nhưng hãy từ việc bạn chặt tục thá vi cứ chỉ bỏ cá sẽ được tội mùi vinh tiết vi cứ chỉ cho mùi phía mùi chú từ rốt bỏ cá sẽ được thông thì vi mình toàn lệ trong sẽ được thông thế còn ta bạn này ta dân cầm phong tại bao trò cầm phong tại bao phía thiên tờ rô bà cá sẽ được thông nếu phải là chặt bỏ cái phân tờ lơ vía hai cái sân gồm thá nâng miên phó ông phí bà cá nô chẳng nếu phải là dân phân tại tờ lơ bà cá mùi nâng đòi dân kết thả việc chỉ mùi hết hai ni hai đại chỉ hết đại chấp mặt cầm nọt thá vì cư chí bà cá sẽ được tội.